ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរគឺយើងមានរថយន្ត Lexus RX 350ចង់ចែកជូនបងប្អូនទស្សនាទាំងអស់គ្នាបាទហើយចំពោះរថយន្តនេះដែរគឺអតិថិជនគាត់មានបញ្ហាផ្នែកចំហៀងខាងស្ដាំដោយពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺរៀងច្រើនផ្នែកដែរពុកម៉ែបងប្អូនគឺមានទាំងទ្វារមុខទ្វារក្រោយហើយនិងត្រគាកហ្នឹង OK កុំឲ្យខាតពេលយូរឥឡូវយើងមកមើលសកម្មភាពជាងនៃគាត់ធ្វើការតោនលើរថយន្តនេះតិចមកហើយចំពោះពុកម៉ែបងប្អូនមួយចំនួនដែលគាត់មានរថយន្តដែលមានការប៉ះទង្គិចកពិតកពៀតឬក៏គៀមួយឆ្នោតកពិតអញ្ចឹងពុកម៉ែបងប្អូនកុំព្រួយបារម្ភនៅខាងការ៉ាស់តោននិងបាញ់ថ្នាំ100យើងគឺយើងធ្វើការតោនឡើងវិញស្មើសាច់ជូនអតិថិជនទាំងអស់គ្នាបាទឥឡូវនេះយើងមកមើលសកម្មភាពជាងតិចមកមិនថាកពិតកពៀតយ៉ាងណាទេគឺយើងធ្វើការតោនឡើងវិញ ជូនពុកម៉ែបងប្អូនឲ្យស្មើសាច់ដូចដើមពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាភ្លីមិនថាអីគឺយើងធ្វើការសេរីជូនគាត់មកស្អាតឡើងវិញតែម្ដងបាទនៅពេលដែលគាត់ធ្វើការតោនរួចរាល់គឺដល់ជាងថ្នាំជាងថ្នាំគឺគាត់ចាប់ផ្ដើមរៀបចំខាត់និងបៀកកាវដើម្បីរៀបចំបាញ់ថ្នាំពុកម៉ែបងប្អូននៅពេលដែលយើងធ្វើការបាញ់ថ្នាំរួចរាល់គឺរថយន្តគឺស្អាតដូចដើមពុកម៉ែបងប្អូនហើយតែជនគឺគាត់ពេញចិត្តមែនតែននៅដៃរបស់ខាងក្រាស់តោន100យើង គ្មានអ្នកណាគេមកសួរយើងថាហត់ឬអត់នោះទេមានតែអ្នកសួរយើងថារាល់ថ្ងៃនេះសល់អ្វីខ្លះហើយជីវិតវាបែបនេះឯងគេមើលតែលទ្ធផលទេគេមិនខ្វល់ថាអ្នកបានតស៊ូអ្វីខ្លះធ្វើបានប៉ុណ្ណានោះទេបើគ្មានលទ្ធផលប្រឹងយ៉ាងណាក៏គេមិនឲ្យតម្លៃដែរ មេសតុងខ្ញុំអង្គុយយល់តងច្រៀងបោះស្នេហ៍សារិកាតងវងចាំនេះចាំតែគេដាក់ចានជុំតែខ្ញុំប្រាថ្នាចង់គុំក្រុម មនុស្សម្នាក់ម្នាក់មានការលំបាករៀងខ្លួនខ្ញុំក៏ដូចគ្នាតែត្រូវប្រឈមមុខកុំដកថយដាច់ខាតឯងអាចមើលទៅមុខបានគិតឲ្យបានច្បាស់សិនទៅកុំធ្វើឲ្យខ្លួនឯងមានវិបដិសារីនឹងស្ដាយក្រោយវាយឺត ឯងត្រូវដឹងថាចេះមនុស្សប្រុសអាចស្រឡាញ់មនុស្សស្រីដែលមានម៉ូតូជិះបានក៏ប៉ុន្តែមនុស្សស្រីមិនអាចស្រឡាញ់មនុស្សប្រុសដែលមានម៉ូតូជិះកើតទេគឺវាមិនអាចតែហ្មងយើងជាប្រុសយើងមានឡានជិះយើងអាចទៅញ៉ែអាចទៅស្រឡាញ់មនុស្សស្រីដែលជិះម៉ូតូក៏ប៉ុន្តែមនុស្សស្រីជិះឡានហើយមិនអាចមកស្រឡាញ់អាប្រុសដែលជិះម៉ូតូបានទេមិនទៅញ៉ែគេខាងស្រី